កងកម្លាំងអន្តរាគមន៍របស់វរៈសេនាតូច807សហការជាមួយកម្លាំងយោធាកងពលលំ51បានធ្វើការចោលល្បាតនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃប្រទះឃើញពលរករខ្មែរត្រឡប់មកពីប្រទេសថៃចំនួន3កោដៅភៀបល្អឥតខ្ចោះរបស់ மே ディមិច மே ディមិចធម្មជាតិពិតសម្រាប់ នៅថ្ងៃទី2ខែសីហាឆ្នាំ2021យោងតាមផែនការដកក្បុងពូរបស់អាយ៉ាដ៉อมនីអាដ៉อมសណៃខេងសុមេតអគ្គស្នងការរងនគរបាលជាតិនិងជាមេបញ្ជាការនគរបាលជាតិតទួលទឹះភូមិភាព4និង5តាមប័ណ្ណបញ្ជារបស់លោកអាដ៉อมសណៃតូសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យនិងក្រោមការបញ្ជាដឹកនាំផ្ទាល់របស់លោកវរៈសណៃឯកឡុងសំណាងមេបញ្ជាការវរៈសនាតូចនគរបាលការភៀប្រំ បានគោគលេខ807ឆ aka ជាមួយកម្លាំងយោធាកងពលលេខ51បានធ្វើការចុះល្បាតនៅបន្ទាត់ព្រំដែនកម្ពុជា-ថៃបានប្រទះឃើញពលករខ្មែរត្រឡប់ពីប្រទេសថៃចំនួន3កោដៅ1កោដៅនៅតាខ្លាំងប៉ុសអូសាយសរុបចំនួន17នាក់ស្រី5នាក់2កោដៅគោកឆ្លងប៉ុសគោកខ្វាវសរុបចំនួន48នាក់ស្រី18នាក់កុមារ3នាក់3កោដៅស្រះត បោះប្រាសាទត្បែងសរុបចំនួន15នាក់ស្រី5នាក់កុមារ3នាក់សូមបញ្ជាក់ថាពលករទាំងអស់ បំរុងឆ្លងដែនចូលកម្ពុជាត្រូវកងកម្លាំងបានធ្វើការទប់ស្កាត់ឲ្យនៅលើទឹកដីថៃក្នុងនោះពលករចំនួន11នាក់បានឲ្យពួកគាត់ត្រឡប់ទៅកន្លែងដើមវិញរីឯ2នាក់មរណាយនឹងកូនបានបាក់ជើងផ្នែកខាងស្ដាំហើយកងកម្លាំងបានសហការជាមួយក្រមពេទ្យបានធ្វើការសងគ្រូបន្តនិងបញ្ជូនគាត់ទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកស្រុកមង្គល ដោយលេចពុលកតដែលនៅសល់រងចំក្រមការងាររបស់ភិគីថៃបាន៣មកទទួលយកទៅធ្វើចតលិស័កនៅប្រទេសថៃវិញ OS3 World Cambodia គីពលតពលអអ